បាទសួស្តីថ្ងៃនេះយើងបន្តជួបគ្នាម្ដងទៀតជាមួយនឹងការពន្យល់បង្ហាញនៅមេរៀនប្រវត្តិសាស្ត្រមួយចំនួនដែលតាក់ទងប្រទេសកម្ពុជាហើយថ្ងៃនេះខ្ញុំនឹងលើកយកសម័យសង្គមរញយមរបស់សម្តេចព្រះឥន្ទ្រសីហនុពេញមួយសម័យតែម្ដងមកធ្វើការពន្យល់បង្ហាញដើម្បីជាជំនួយដល់បងប្អូនសិស្សានុសិស្សដែលត្រៀមប្រឡងបាក់ឌុបនៅថ្ងៃទី 5 ខែធ្នូឆ្នាំ 2022ខាងមុខដែលមកដល់ពេលនេះវាសារៈពេលមិនដល់មួយទេទេអូខេ ចំណុចពិសេសដែលតកតងនឹងសម័យសង្គមនិយមដែលខ្ញុំលើកយកមកពណ៌នាថ្ងៃនេះគឺជាចំណុចពិសេសដែលយើងត្រូវតែស្វែងយល់ហើយយើងគួរតែដឹងពីសម័យសង្គមនិយមទាំងនេះហើយយើងនឹងធ្វើការពន្យល់បង្ហាញលម្អិតនៅចំណុចនីមួយៗពេលដែលយើងយល់អំពីចំណុចពិសេសទាំងអស់នេះហើយយើងនឹងយល់អំពីស្ថានភាពនៅសម័យសង្គមនិយមទាំងអស់ពេញមួយសម័យតែម្ដងអញ្ចឹងកុំឲ្យខាតពេលវេលា ខ្ញុំបានចាប់ផ្ដើមនៅចំណុចពិសេសពិសេសថាតើយើងគួរតែលើកយកគួរតែយល់គួរតែដឹងអ្វីខ្លះពីសម័យសង្គមរៀងជុំចំណុចទី1ដែលយើងគួរតែដឹងពីសម័យសង្គមរៀងជុំគឺរយៈពេលនៃរបបសង្គមរៀងជុំតែម្ដងចំណុចទី2គឺយើងនិយាយអំពីដំណើរការនៃការបង្កើតអង្គការសង្គមរៀងជុំឬក៏គណៈបកសង្គមរៀងជុំចំណុចទី3យើងនិយាយអំពីជំនឿជឿជាក់ឬក៏ភាពរឹងមាំនៃអង្គការសង្គមរៀងជុំ ថាហេតុអីបានជាវារឹងមាំមានការជឿជាក់ពីសមាជិកជនចំណុចទី4គឺយើងនិយាយអំពីសមាជិកហើយយើងស្គាល់ថាស្អីទៅសមាជិកសមាជិកធ្វើអីខ្លះនៅក្នុងពេលនោះចំណុចទី5គឺយើងនិយាយអំពីនយោបាយអព្យាក្រឹតអ្វីទៅគឺជានយោបាយអព្យាក្រឹតហេតុអីបានជាកម្ពុជាប្រកាន់យកនយោបាយអព្យាក្រឹតចំណុចទី6យើងនិយាយអំពីការពង្រឹងគោលនយោបាយអព្យាក្រឹតចំណុចទី7 យើងនិយាយអំពីការដួលរលំនៃនយោបាយអព្យាក្រឹតចំណុចទី8យើងនិយាយអំពីការឡើងកាន់តំណែងជាព្រះប្រមុខរដ្ឋរបស់សម្តេចព្រះឥន្ទ្រសីហនុចំណុចទី9យើងនឹងនិយាយអំពីសមិទ្ធផលពេញមួយសម័យសង្គមរៀងយំតែម្ដងថាតើមានភាពរីចម្រើនស្ទើរតែគ្រប់វិស័យនោះលើវិស័យណាខ្លះហើយរីចម្រើនជាម៉េចឯចំណុចទី10គឺយើងនិយាយអំពីរដ្ឋប្រហារទម្លាក់សម្តេចព្រះឥន្ទ្រសីហនុតែម្ដង នឹងចំណុចទី11យើងនិយាយពីការដួលរលំជាស្ថាពរនៃអង្គការសង្គមរៀងជុំអញ្ចឹងថ្ងៃនេះខ្ញុំនឹងបន្តបកស្រាយមួយចំណុចម្ដងដើម្បីជំនួយដល់ការយល់ដឹងរបស់បងប្អូនសិស្សានុសិស្សអញ្ចឹងចំណុចទី1គឺយើងនិយាយអំពីរយៈពេលនៃរបបសង្គមរៀងជុំកន្លែងសំខាន់ណាស់បងប្អូនត្រូវដឹងថាកាលណាគេនិយាយពីសម័យមួយរបបមួយគេត្រូវដឹងថារបបហ្នឹងវាមានរយៈពេល2ពេលណាដល់ពេលណាអញ្ចឹងចំណុចទី1រយៈពេលនៃរបបសង្គមរៀងជុំ របបសង្គមរញយមមានរយៈពេលចាប់ដើមពីឆ្នាំ1965រហូតដល់ឆ្នាំ1976ពលគឺការដែលបង្កើតឡើងនេះមានរយៈពេល15ឆ្នាំចំណុចទី2យើងនិយាយអំពីការបង្កើតអង្គការសង្គមរញយមនៅក្នុងនេះខ្ញុំចោទជាសំណួរក្នុងចំណុចទី2តែម្ដងគឺថាហេតុអីបានជាប្រទេសកម្ពុជាឬក៏សម្តេចព្រះឥន្ទ្រសីហនុបង្កើតអង្គការសង្គមរញយម ការបង្កើតអង្គការសង្គមរញយមមានចំណុចពិសេសមួយចំនួនដែលជាបុព្វហេតុឈានត្រូវការបង្កើតអង្គការសង្គមរញយមបុព្វហេតុទី1តកតងទៅនឹងរដ្ឋធម្មនុញ្ញខ្មែរឆ្នាំ1947ដែលបានកំណត់បញ្ញត្តិអំណាចព្រះមហាក្សត្រខ្មែរមិនអោយព្រះអង្គមានអំណាចទូលំទូលាយទេអញ្ចឹងព្រះអង្គចង់ធ្វើអ្វីក៏ដោយគំនិតល្អប៉ុណ្ណាក៏ដោយត្រូវឆ្លងកាត់សភាសិនមិនអាចអោយព្រះអង្គធ្វើអ្វីតាមតែទឹកប្រទេសរបស់អង្គបានទេនេះគឺរដ្ឋធម្មនុញ្ញឆ
គឺរដ្ឋសភាតែងតែខ្ទាស់ទៅនឹងបំណងរបស់អង្គជនិតចំណុចទី3គឺព្រះអង្គមិនចង់ឃើញប្រជាជនខ្មែរនិងអ្នកដឹកនាំខ្មែរបែកបាក់សាមគ្គីព្រះអង្គចង់ឲ្យប្រជាជនខ្មែរនិងអ្នកដឹកនាំអ្នកនយោបាយទាំងអស់រួមរស់ក្រោមម្លប់នៃរាជបល្ល័ង្កតែមួយអញ្ចឹងហើយបានជាព្រះអង្គបានសម្រេចចិត្តក្នុងការលាលែងពីតំណែងជាព្រះមហាក្សត្របងបានប្រកាសជាផ្លូវការថាព្រះអង្គនឹងលាលែងនៅថ្ងៃទី2ខែមីនាឆ្នាំ1550ប៉ុន្តែព្រះអង្គលាលែងពិតប្រាកដគឺថ្ងៃទី3មីនា1955ហើយឈានប្រកាសបង្កើតអង្គការនយោបាយសង្គមនិយមការប្រកាសបង្កើតអង្គការសង្គមនិយមក៏ព្រះអង្គប្រកាសនៅថ្ងៃទី22ខែមីនាឆ្នាំ1955តែព្រះអង្គប្រកាសពិតប្រាកដថ្ងៃទី23មីនា1955ហើយប្រកាសធ្វើអីប្រកាសដើម្បីចូលរួមក្នុងការបោះឆ្នោតដែលការបោះឆ្នោតនៅថ្ងៃទី11ខែកញ្ញាឆ្នាំ1955ហើយការបោះឆ្នោតនេះសោតគឺគណៈបកសង្គមនិយមទទួលបានសម្លេងគ្រប់គ្រងយ៉ាងភ្លុកទឹកភ្លុកដីតែម្ដងគឺរហូតដល់ 83.87% ដែលជាជ័យជំនះយ៉ាងតែចោះតែចង់មួយធ្វើឲ្យគណៈបកសង្គមនិយមរបស់សម័យស៊ីនោះអាចដឹកនាំប្រទេសកម្ពុជាតាមបែបលក្ខណៈឯកបកគឺប៉ាក់តែមួយតែម្ដង
hai bạn bất bình chấp cả đập nôm và tiếp cam chia tạm bài phổ bạn nó bên đường tạm đó đại sao bảo bạn được thu sầm lên quan trọng chẳng lưu lục tạm đó chẳng cái nắp sang cung nhung của bạn cả lại được không tiếp cam chia ní cứ chỉ chấm nốt tí bấy chấm nốt tí bấy dương dương pi sầm ai dương chẳng đâu ha vậy cứ chia sầm ai sầm ai cứ chỉ về tất cả chấm hó sầm lập trao su đền đào rồi viên pro chia pro rót nâng nhẹ vô bài chung vinh bằng hà vô bài càng không một tí nâng cao một tí sầm ai cứ bảo thua lang bàn pi đong không ngủ chân học với đời sầm khăn kẹt đầu nâng sầm ai cứ sầm ai bàn sầm lại sầm tập hoa chỉ trang đôi chia chấm nốt tí muối cầm nốt vô bị sạc mai chip sạc phơi cả chấm nốt tí pi cứ cắt bận thoi bàn nơi ẩm bơ bốc ở lùi chấm nốt tí bay cứ đã tô đo mình tới đại ác sầm tập hiệp ní kẹt đầu nâng sầm ai chấm nốt tí buồn dương chiêm pi nị vô bãi áp chiết đập bóng lá dương thời score sân thả với cứ chiên vô bãi áp chiết nị vô bãi áp chiết cứ chiên nị vô bãi này cao rung rú đòi sẵn tệ sẽ hạ với chấm miền nay bận đá với tiền off nơi lưu score luôn đòi mình cần nâng đi can vô bãi khang lộc rẫy được cục lộc cùng đi lại hai với tiền campuchia hai là với ban chia và can dương vô bãi áp chiết campuchia dương và can dương vô bãi áp chiết cứ thua tam ca sầm rách nơi không sân là sất tỷ công gì nào ngày tìm mà hay mũi cắt ra mùi bón còn buồn hai sập buôn tam sầm nà sna sôm rồi bỏ chân nâng suyết đại chọn ở Campuchia bỏ căn dọn để vô bãi áp chịu cơn hai cái lại đấy những bãi vùng ở chọn tích tham mấy ban suyết thì chân chọn ở Campuchia bỏ căn dọn để vô bãi áp chịu cơn cứ không hai pho từ mũi đạp bay bình chia mình ở miền mùa than con top bờ tê nơi lưu tại đây Campuchia đi hai cứ chia hai pho để thuê chân ở suyết chọn ở Campuchia dương bỏ căn dọn để vô bãi áp chịu cơn chấm nốt tiệp ram dương dương pi ca bùng rung cô như bài áp chiết thả ta ca bùng rung cô như bài áp chiết vì bật tay chẳng mạnh chỉ ca bứt ca bùng rung cô như bài áp chiết bật tay bay đậm nặng cả đậm nặng cả tim môi cứ chỉ chấm nuốt rồi viêng sầm đại bàng sinu chỉ môi này giữa ram tây ấn điền nairu nơi pe đại sầm đại sinu bàn tay thua tu sanh cách nơi bờ tiền đĩa ngày thì đập bầm bay khai mi đĩa chín năm một phần hai sập ram hai nét từng pi bàn bọc cả rùm khnì tha nằng rùm rùm đòi sẵn tệ xa với chú miền đi hai cứ chìm vô là thang cư này cô như bài áp chứ cực đầm nạ ca tí pi chia đầm nạ ca để kê thua lao nơi khu nông sân ở sất Asia Africa nơi Ấn Độ Nì Dì bởi tế bà nơi Ấn Độ Nì Dì nhưng hãy cứ nơi tì cổng bàn đống chặt tăng bị thay tí đọc bầm bấy đọc thay tí mập hay buồn khai mê xa đầm nạ ca tí bay cứ chỉ ca cho hát tê lê khá tê lê thoa mà nông này bận đa bởi tế mần cho bạc sầm quan rưu hai thang dù bài áp chí kết đại miên pram bởi tế nâng bởi nâng nơi ngay tìm mũi đợt ngay tìm bởi mũi khai cả nhà chứ nằm bởi bởi học sợ mũi nơi dù vô sở vị tìm mũi cứ ca cho hát lê khá rồi bởi tế Campuchia đại đầm nàng đại sầm mạch xí nụ tìm bì bởi tế dù vô sở vị đầm nàng đại lục tì tố tìm bây bởi tế ảnh đìa đầm nàng đại lục nê rú tìm buôn bởi tế ảnh đô nê dì đầm nàng đại lục sư cơ nô nâng tì pram cứ bởi tế ảnh dịp đầm nàng đại lục nà xe nếu cứ chỉ ca phụng rừng cô như bạn áp chiết trong nơi tim mũi dương diệm pi ca đua lông như bạn áp chiết chỉ ca bất màu ham nai tăng pi nơi lơ bị phong lô đã còn na mình tốt ai cao mà chưa rung rú đau như bạn áp chiết thì vũ kê tai nhảy đi rock group một số bài đập bay đua lồng lông sầm lại xíu ta mà dạ ca thưa rock pro ha ngay thì đập bầm bay mình đi một vòng chỉ sập chân hơi bất cả đọc bằng bấy mình nên bỏ cho sắp có chứ bất cả này cả bất bình chọc ca bảo căn dù bạn áp chí kết nơi không thể cao mà chỉ đạt và một mũi cho mà tiết tại tâm nâng ca lang căn đầm này chỉ bệnh một loạt bảo bác sẵn lại bệnh sinh nụ thả hai đứa bạn chết sẵn lại bệnh sinh nụ ai lang căn đầm này chỉ bệnh một loạt bán hai bảo ông lang căn đầm này chỉ bệnh một loạt đào xa với nơi bệnh nào chỉ ca bất nơi không sẵn máy sửng cung linh dũng miễn bất cả sẵn khăn chỉ cho bạn cả là ในท้ายที่ใบขยมซาชนะมปองหกสับแปรมหาสัตว์ขมายประบาดสุรามรักได้ชีใบดาหรือว่าประบาดนรดำสินุตรงบรรจุที่มงคลได้ชีให้ทั่วการบุชีฉับดาวมีนวิบัติริบาลังเปรูฮาวิได้กรมประสาหรือจีนุสัตบานบองกาลังได้มีนตุนตีโครงการชื่อเรื่องแปรมหาสัตว์ทำไมปันท้ายชื่อเรื่องอัดบานอัดบานเดิมจังตามฉบับรัฐธรรมนูญขมายการนั้นบอกชื่อเรื่องแปรมหาสัตว์ทำไมบ้านคือใจทั่วบุชีมาเตะปีสำหรับจีจุนเป็นนู้เกี่ยบันเทิงประชีมันเตะหมดหายประชีมันเตะยืนเคยฮะประชีชุดบันกอมโตรกูนอยู่ใบระบาดสมัยปรางสินุได้มีสมเลงหรอโคตรกายสมบูรณ์จัดกายสมบัยพี่รอยหายเป็นนู้คือสมัยสินุพระองค์ตรงยกกะเป็นนั่งดำใบสมดังในตะปไตพระองค์ได้พระองค์มีบ่มน้องจังกันดำในจีเปรอะประมุขรัตน์ในกัมพูชีเป็นหาย
ដែលធ្វើឲ្យប្រជាជននាំគ្នាគាំទ្រសម្ដេចរង្ស៊ីនោះរហូតក្រុមប្រឹក្សារាជានិស្សិតសម្រេចជាងសម្ដេចរង្ស៊ីនោះចូលកាន់តំណែងកំពូលនៅកម្ពុជាក្នុងនាមជាព្រះប្រមុខរដ្ឋដូច្នេះហើយសម្ដេចរង្ស៊ីនោះទ្រង់បានចូលកាន់តំណែងកំពូលនៅកម្ពុជាក្នុងនាមជាព្រះប្រមុខរដ្ឋនៅថ្ងៃទី20ខែមិថុនាឆ្នាំ1960ហើយវិបត្តិរាជបល្ល័ង្កក៏ត្រូវបានដោះស្រាយចប់ជាស្ថាពរដោយព្រះអង្គបានលើកមេដាបង្កើតរបស់ព្រះអង្គគឺមហាសត្រីយ៉ានីកុសសមនីរតសេរីវឌ្ឍនាឲ្យគង់ប្រថាប់ធ្វើជាព្រះមហាក្សត្រខ្មែររហូតដល់ថ្ងៃបិទបញ្ចប់នៃសម័យសង្គមនិយមឆ្នាំ70កន្លងចំណុចមួយទៀតយើងនិយាយអំពីសមិទ្ធផលនៃសម័យសង្គមនិយមថាតើសម័យសង្គមនិយមមានសមិទ្ធផលអ្វីខ្លះជាការពិតសមិទ្ធផលនៃសម័យសង្គមនិយមមានច្រើនមែនទែនដែលយើងពិបាកនឹងពណ៌នេះអស់គឺច្រើនមែនទែនតែកាលណាពណ៌នេះពីរបបមួយយើងនិយាយពីគោល3សំខាន់គោលទី1គឺសេដ្ឋកិច្ចសេដ្ឋកិច្ចនៅក្នុងសម័យសង្គមនិយមតកតនៅវិស័យកសិកម្មឧស្សាហកម្មពាណិជ្ជកម្មគឺមានការរីកចម្រើនមែនទែនមានការរីកចម្រើនសង្ឃឹកសន្ធាប់តែម្ដងកសិកម្មផ្ដល់ទិន្នផលខ្ពស់អាចគ្រប់គ្រងប្រជាជនក្នុងស្រុកនឹងការនាំចេញឧស្សាហកម្មមានរោងចក្រជាច្រើនដែលកើតឡើងនៅក្នុងសម័យសង្គមនិយមរបស់សម័យស៊ីនូដូចជារោងចក្រវាយរតនភ័ណ្ឌនៅខេត្តកំពតអូនៅខេត្តកំពង់ចាមរោងចក្រស៊ីម៉ង់នៅចក្រីទីនខេត្តកំពតរោងចក្រស្រាបៀរនៅក្រុងព្រះសីហនុរោងចក្រផលិតកដាស់នៅឆ្លងខេត្តកោះចេះរោងចក្រផលិតស្ករសនៅកំពង់ត្រាំខេត្តកំពង់ស្ពឺរោងចក្រក្តារបន្ទះនៅដីអិននៅខេត្តកណ្ដាលនិងរោងចក្រក្រចៅនៅដូនទាវខេត្តបាត់ដំបងនេះតកតងនឹងសាកម្មតកតងនឹងពាណិជ្ជកម្មគឺប្រទេសកម្ពុជាបានបង្កើតក្រុមហ៊ុនអាហារ៉ុននីហារ៉ុនដែលជាក្រុមហ៊ុននៃការនាំចេញនិងក្រុមហ៊ុននៃការនាំចូលដែលមានឈ្មោះជាភាសាខ្មែរថាក្រុមហ៊ុនសូនីស៊ីមហើយមួយឆ្នាំក្រោយមកទៀតគឺប្រទេសកម្ពុជាបានបង្កើតនៅក្រុមហ៊ុន2ទៀតដែលបម្រើឲ្យក្រុមហ៊ុនសូនីស៊ីមគឺក្រុមហ៊ុនសូរ៉ាប៉ានិងក្រុមហ៊ុនសូណាព្រីមដែលក្រុមហ៊ុនទាំងពីរនេះមានសកម្មភាពមែនទែនក្នុងការប្រមូលទិញទំនិញកសិកម្មនៅក្នុងប្រទេសកម្ពុជានិងការចែកចាយទំនិញដែលនាំចូលពីក្រៅប្រទេសដល់ប្រទេសកម្ពុជាទាំងមូលទាំងនោះមួយទៀតយើងនឹងនិយាយអំពីវិស័យគមនាគមន៍ក្នុងវិស័យគមនាគមន៍សម័យសង្គមនិយមក៏មានការរីកចម្រើនដែរដូចជានៅឆ្នាំ1954មានការបង្កើតកំពង់ផែក្រុងស៊ីនុនិងពង្រីកកំពង់ផែទឹកសាបនៅក្នុងភ្នំពេញ56មានការកសាងផ្លូវជាតិលេខ4 58កសាងពលានយន្តហោះមានកសាងហ្នឹងពង្រីកពលានយន្តហោះអន្តរជាតិពោធិ៍ចិនតុងនិង59កសាងពលានហោះថ្មីនៅខេត្តសៀមរាបឆ្នាំ1960កសាងផ្លូវរថភ្លើងកសាងស្ពានត្រួយចង្វាហើយ61ភ្ជាប់ប្រព័ន្ធទូរស័ព្ទអត់ខ្សែជាមួយនឹងបណ្ដាប្រទេសនៅក្រៅប្រទេសបាទនេះគឺជាវិស័យនៅក្នុងវិស័យនៃភាពរីកចម្រើនរបស់សង្គមនិយមតកតងនឹងសង្គមកិច្ចមានការបង្កើតមជ្ឈមណ្ឌលអប់រំស្ត្រីបេសកកម្មមានការបង្កើតការពារច្បាប់ការពារកម្មសិទ្ធិរបស់ឯកជនជាដើមសាលារៀនវិស័យអប់រំបើកសាលាគ្រប់កម្រិតបណ្ដុះបណ្ដាលធនធានមនុស្សគ្រូបង្រៀនផ្នែកសុខាភិបាលបង្កើតមន្ទីរពេទ្យជាច្រើនដើម្បីព្យាបាលប្រជាជននៅស្ទើរតែទូទាំងប្រទេសតែម្ដងវិស័យកីឡាមានការរីកចម្រើនបង្កើតពហុកីឡដ្ឋានជាតិអូឡាំពិកដែលជាវិស័យធាតដ៏ធំមួយរបស់ប្រទេសកម្ពុជានេះខ្ញុំសង្ខេបខ្លះៗតកតទៅនឹងសមិទ្ធផលមួយចំណុចទៀតយើងនឹងចាប់ដើមនិយាយអំពីរដ្ឋប្រហាររដ្ឋប្រហារទម្លាក់សម្ដេចស៊ីនូនៅថ្ងៃ18មីនា1970វាបានធ្វើឡើងកាត់ឡើងដោយសារតែចំណុចសំខាន់សំខាន់មួយចំនួនទី1ការប្រជែងមនោគមវិជ្ជានៃប្លុកស្រីនិងប្លុកកុម្មុយនីសរបស់អាមេរិកនិងស្វីតទី2គឺមន្ត្រីរបស់ព្រះអង្គបានក្បត់ទៅនឹងព្រះអង្គខ្លួនឯងទី3អំពើពុករលួយនិងវិបត្តិសេដ្ឋកិច្ចនៅដំណាក់កាលចុងក្រោយនៃសម័យសង្គមនិយមដែលធ្វើឲ្យមានរដ្ឋប្រហារទម្លាក់ព្រះអង្គពីព្រះតំណែងជាព្រះប្រមុខរដ្ឋនៅកម្ពុជាចំណុចចុងក្រោយគឺការដួលរលំនៃរបបសង្គមនិយមតែម្ដងសង្គមនិយមបានចាប់កំណើតនៅឆ្នាំ1955ហើយបានដួលរលំជាស្ថាពរនៅឆ្នាំ1970មានន័យថាការដួលរលំនៃរបបសង្គមនិយមក៏ជាការបិទបញ្ចប់នៅនយោបាយអព្យាក្រឹតនៅក្នុងប្រទេសកម្ពុជាឬក៏បិទបញ្ចប់នៅរបបរាជានិយមនៅក្នុងប្រទេសកម្ពុជាដែរទាំងអស់នេះវាគឺជាចំណុចពិសេសនិងជាចំណុចសំខាន់សំខាន់ដែលយើងគួរតែយល់ដឹងអំពីសម័យសង្គមនិយមពេញមួយសម័យទាំងនោះហើយបើសិនជាយើងធ្វើការវិភាគនិងលម្អិតពីចំណុចនីមួយៗឲ្យបានច្បាស់លាស់នោះយើងនឹងស្វែងយល់អំពីដំណើររឿងទាំងអស់នៅក្នុងសម័យសង្គមនិយមបានយ៉ាងទូលំទូលាយតែម្ដងបាទអរគុណច្រើន